ចាធ្វើអីហ្នឹងហ៎ហាលព្រំអូនេះមកព្រំច្រាលហ្នឹងនេះភ្ញៀវយកមកបោកអូកន្លែងបោកអត់ផ្លូវក្រៅសុបជាសភារានេះមកមើលបោកព្រំច្រើនណាមានបោកព្រំបោកអាវហូប6គ្រប់មុខហ្មងសម្រាប់បងប្អូនដែលចង់បោកអីអាចមកបោកនៅស្ទប់ជាសារ៉ាបានតោះចូលមកក្នុងទីមកក្តៅហ្នឹងថតវីដេអូតអូអញ្ចឹងស្រួលហើយណាចង់បោកព្រំមកកន្លែងនេះបានហ្នឹងហើយនេះមកហាងយើងហ៎ហាងយើងធំមកបងប្អូនចាធំទលាអញ្ចឹងចង់បោកកៅអីបោកហូប6បោកព្រំបោកពិសេសពិសេសមកហាងយកសារបោកអូតក្រោយស្ទប់ជាសារ៉ាដឹងថាខុសបំណងអីជាពិសេសមានចែកហៃសូដល់ស្រស់ស្អាតនេះមើលមើលមុខស្អាតហ្នឹងហ៎មាននៅចាំទទួលនៅចាំបោកជូនបងប្អូនទាំងអស់គ្នាអូខេអរគុណបាយបាយ